បាទរថយន្តទេសចរដឹកកម្មកកម្មការនីដែលជាប្រភេទបាទរថយន្តបាទ45ក្អីនេះគឺបុករុញបណ្ដាឲ្យរងការខូចខាតបាទរថយន្តពីជំនាញខាងមុខនេះយ៉ាងដំណំតតែម្ដងបងប្អូនបាទប្រិមត្តទេជនទទួលបានព័ត៌មានពីជាប្រវត្តិគឺថាបាទម្នាក់បើកបររថយន្តបាទរងរបួសស្រាលទេបងប្អូនបាទប្រិមត្តប៉ុន្តែចំណែកឲ្យរថយន្តគាត់គឺរងការខូចខាតបាទយ៉ាងដំណំគឺខ្ទេចខ្ទីតែម្ដងពីជំនាញខាងមុខនេះតតែម្ដងបងប្អូនបាទប្រិមត្តណាបាទបញ្ជាក់ផងដែរទីតាំងកាត់ហេតុដែលស្ថិតនៅនឹងដោយបាទផ្លូវលេខ13ដែលស្ថិតនៅក្នុងទឹកដីនៃភូមិព្រះទន្លេបាទសកាត់សកលក្រុងស្វាយរៀងនិងទីរំខែស្វាយរៀងតាមរងបងប្អូនបាទប្រិមិត្តគឺរថយន្តទេសចរប្រភេទបាទ45កៃគឺរុញបាទរុញពីមុខតតាមរងបងប្អូនណាបណ្ដាឲ្យធ្លាក់ចូលមកខាងគៀនខាងក្នុងនេះបងប្អូនណាកលនឹងបាទគ្រឹះសាបគ្រឹះសាបផ្ទះបងប្អូនជាប្រវត្តិបងប្អូនបាទក៏ថយទៅលេខរួចទៅជាប់នៅត្រង់ចំណុចទីតាំងនេះតតែម្ដងបងប្អូនបាទនេះរថយន្តដែលមកពាក់បាទនៅស្លាកលេខបាទគឺភ្នំពេញបាទ2AQ បាទ75និង93បងប្អូនអូភ្លើងអស់ថ្មទៀតភ្លើងអស់ថ្មទៀតអធិស្ឋានបងប្អូននេះបាទបងបងម្ចាស់រថយន្តហ្នឹងបងនេះបងម្ចាស់រថយន្តបងគាត់យ៉ាងម៉េចដែរបងពីជំនាញដំបងបងនៅក្នុងការមុនគ្រោះថ្នាក់បងខ្ញុំអាចខ្ញុំពងអត់ទៅតាមទេបាទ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 នេះបងប្អូនបាទរថយន្តគាត់រងការបាទគាត់ខាតបាទពីជំនាញបាទខាងមុខនេះតតែម្ដងបាទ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 ខ្ញុំអាចបាទអីទេបងចឹងបាទនេះបងប្អូនបាទរថយន្តរបស់គាត់បាទរងការបាទកុលខាតបាទពីជំនាញខាងមុខនេះតតែម្ដងទទួលបានព័ត៌មានបឋមពីវិជាពលរដ្ឋបាទគាត់ធ្វើដំណើរបាទទៅដើរពីជើងមកដល់នៅត្រង់ចំណុចបាទមុខក្រសាំងនេះគឺគាត់បាទបតបងប្អូនបាទទទួលបានព័ត៌មានបឋមហ្នឹងក៏ត្រូវបានរថយន្តបាទទេសរដឹកកម្មកកម្មការនីប្រភេទបាទ45ក្អីគឺបុកបាទពីមុខពេញទំហឹងនេះបណ្ដាឲ្យរងការបាទកុលខាតបាទពីជំនាញខាងមុខនេះផងដែរបងប្អូនបាទប្រិមត្តទេជនយើងអបជាផងដែរទីតាំងនៅបណ្ដោយផ្លូវជលេខ13ដែលស្ថិតនៅក្នុងទឹកដីនៃភូមិព្រះទន្លេបាទសកាត់សកលក្រុងស្វាយរៀងនិងទីរំខែស្វាយរៀងតាមរងបងប្អូនបាទប្រិមិត្តឥឡូវក៏ឃើញថាវត្តមានបាទសមាជិកបាទជំនាញបាទចរាចរណ៍បាទផ្លូវគុកនៃអធិការដ្ឋាននគរបាលក្រុងស្វាយរៀងក៏មានវត្តមានមកដល់នៅត្រង់ចំណុចបាទទីតាំងកថានេះហើយបងប្អូនបាទមិញនេះគឺម្ចាស់ឡានគាត់សូមកុំអោយឡាយដែរបងប្អូនណាបាទអោយឡានគាត់ថាមិនទាន់យកផ្លាក់លេខចេញទេតែច្បាប់បាទជាអ្នកសារព័ត៌មាននៅតែបន្តនៃការផ្សាយបាទនៅតាមនៅលើផ្លូវសាធារណៈដោយមានករណីគ្រោះថ្នាក់ចរាចរណ៍គឺកើតឡើងនេះផ្ទាល់តែម្ដងបងប្អូនបាទប្រិមិត្តបើទៅបាទខ្ញុំផ្សាយដែរខ្ញុំកំពុងដាច់ភ្លើងនេះអស់ថ្មនេះហើយបងប្អូនបាទម្ចាស់រថយន្តក៏នៅនឹងទីតាំងបាទកាត់ហេតុនៅឡើយទេបងប្អូនណាបាទបាទហើយចំណែកបាទរថយន្តក្រុងដែលដឹកកម្មកកម្មការនីដែលលើថាប៉ះបាទជាមួយគាត់នេះគឺមិននៅនឹងទីតាំងទេបងប្អូនណាគឺរុញឡានទម្លាក់មកខាងហើយគឺទៅបាត់តែម្ដងបងប្អូនណាបាទរថយន្តស្រីទំនើបនេះគឺធ្លាក់មកខាងហើយគឺបន្តដំណើរទៅមុខបាត់ឆឹងតែម្ដងបងប្អូនលើថាពណ៌ត្រួយជ័យបងប្អូនណាបាទគឺទៅបាត់ហើយបាទដោយឡែកគឺនៅសល់តែរថយន្តដែលខូចខាតពីជំនាញខាងមុខនេះនៅត្រង់ចំណុចបាត់ទីតាំងកថាតែប៉ុណ្ណោះបងប្អូនណាបាទបញ្ជាក់បងប្អូនណាគឺបំណែកបាទនៅកបតិកបទីបាទខ្ចក់រថយន្តនោះបងប្អូននោះនៅកដាខ្នល់នោះបងប្អូនបាទបាទនៅកដាខ្នល់នោះចឹងរុញមករៀងឆ្ងាយគួសំដែរបងប្អូនណាបាទរុញមករៀងឆ្ងាយគួសំដែរបាទរុញយកមកទម្លាក់នៅនឹងតែម្ដងហើយក៏បន្តដំណើរទៅមុខតែម្ដងបងប្អូនណាមិននៅនឹងទីតាំងទេបាទរុញប៉ុណ្នេះហើយទៅហើយបាទរុញឲ្យទៅធ្លាក់ចេញពីផ្លូវហើយបានដៃហើយគាត់ទៅហើយបាទហើយម្ចាស់រថយន្តដែលធ្លាក់មិញនេះគាត់សុំសំណពើមិនឲ្យផ្សាយបងប្អូនប៉ុន្តែធ្វើម៉េចបាទមកខ្ញុំចឹកបានផ្សាយហើយហ្នឹងបាទគាត់ថាចាំដោះផ្លាក់លេខសិនបាទចាំដោះផ្លាក់លេខសិនតែធ្វើម៉េចទេបើខ្ញុំប្រចាប់យកខ្ញុំចាប់ចំប្លង់ផ្លាក់លេខគាត់ទៅហើយណាបងប្អូនបាទនេះបងប្អូននេះបំណែកបាទកំតិកកំទីនៅលើកដាខ្នល់នេះតតែម្ដងបងប្អូនណាត្រង់ចំណុចនេះគឺគីឡូម៉ែត្របាទពីកែងផ្លូវបំបីជា4មកកែងហើយវេមកគឺចំណុចបាទគីឡូម៉ែត្របាទលេខ2បាទចំណុចគីឡូម៉ែត្រលេខ2តតែម្ដងមកដល់នេះត្រង់ចំណុចទីតាំងនេះបញ្ជាក់បងប្អូនសាជាថ្មីផងដែរណានៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍រវាងបាទរថយន្តបាទនឹងអីគេ330ក៏400អេកទៅក្រោយទៀតមក
ខាងណាចុះពីលើគេនេះបងប្អូនណាជូបម៉ួយណាអូសំងលន់ដូចផ្ទះបងប្អូនហ្នឹងយកឡើងណូជន់ឡើសំងលន់ដូចផ្ទះសំងឡានទៅទីអត់ទៅមកលាងដូចរបៀបពណ៌ខ្មៅប៉ែនដូចខ្លាំងហ្នឹងខ្ញុំនិយាយទៅដែរឡានឯគេបុកឡានហ្នឹងវាពេកដូចស្រីអឺជាន់ទីផ្ទះទៅតែប៉ែនវាជាអត់មានស្ទះលុយណាមករៀលអញ្ចឹងជាន់ទៅតម្លង់គេមកភូមិអូករណីតម្លង់ជីតម្លង់ហ្នឹងតម្លង់អញ្ចឹងហើយគេថាតម្លង់ទីហ្នឹងក៏ដកដៅទៅប៉ែនក៏ដកកាត់ស្ទៀនអារកោស្ទៀនទៅនៅតែលីទេអត់អីទេបងនឹងសិតតែម៉ួយទេតិចទៀតបានប្លាយហើយអាកន្លែងផ្លើកោងកៅផ្ទះបងហ្នឹងហ្នឹងហើយនេះហើយបងប្អូនលើសមត្ថកិច្ចបាទហើយចរាចរណ៍អមមានវត្តមានម្ដងនៅត្រង់ចំណុចទីតាំងកាត់ហើយនេះហើយបងប្អូនបាទប្រិយមិត្តជនបាទនេះរថយន្តដែលបពាក់នេះស្លាកលេខបាទគឺព្រំពេញបាទពី XU បាទ75និង93ទៅតតែម្ដងបងប្អូនណាជុំនៅក្នុងចំណុចគ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាឲ្យរងការខូចខាតពីចំនួនកាមុខវុបទុះពងនៅក្នុងរថយន្តនោះតតែម្ដងបងប្អូនបាទលើថាឡានរុញបាទទេសរប្រភេទបាទមានតែពុះមានតែនេះកាំងពើមានខ្ញុំផ្សាយកាំងពើតែចាប់បាទតិចទេបងតិចទេចូលហើយខ្ញុំមកដំបងរឿង slow ដែរខ្ញុំមកដំបងរឿង slow ព្រោះលើមានលេខអីបាងប៉ះតាមមីនោះនោះឡើងតាមទីតាំងនៅកំណត់លេខ3ក្នុងអង្គភូមិព្រះទន្លេអត្រាការរៀនកាត់ទៅរៀនខ្លួនណាហៅសំណងណាហ្នឹងអានឹងវាសំពលរបស់ខ្ញុំសំទូទកងទូទកងក៏ដើរតែទូសាប់បងបាទតែទូសាប់ហៅសចាប់បាត់ហើយយើងគឺខ្ទេចបាត់ទៅហើយបាទ300ចុចទូសាប់ចុចទូសាប់អូនោះបងប្អូនរុញតកោកោកូនខាងក្រោយនោះកង់ខាងក្រោយឡើងផើទៅបងប្អូនបាទកោកោកូនខាងក្រោយកល់តែម្ដងនោះបងប្អូនបាទរុញធ្លាក់ទៅលើតើនេះគេហៅថាដើមពលទឹកបងប្អូនបាទតើជាប់នៅនឹងតែម្ដងណាបាទជាប់នៅនឹងកន្លែងនឹងតែម្ដងបណ្ដាឲ្យរថយន្តនេះគឺរងការកូចខាតពីចំណេញខាងមុខនេះកល់តែម្ដងបងប្អូនបាទឡើងរួញតែម្ដងនេះវិជំនាញខាងមុខធំទឹកនឹងគឺបែកខ្ទេចឲ្យបងប្អូនណាបាទអីប៉ោបលេខប្រហែលជាមិននៅទេបុករុញថយក្រោយហ្នឹងបាទបុករុញថយក្រោយប៉ោបលេខដល់លេខនៅបងប្អូននោះនឹងជើងគេបងគេអាចហើយនឹងជើងគេបងគេចាំគេបងមកទៅអាសោគេទៅបនគេជើងបនឡានមិញ67ឡានមិញ67គាត់ចឹងគាត់មកវិរងបនដែរបងឡានគាត់មកបនគាត់មកពីបនគាត់បាត់ចូលចាក់សាំងដល់ពេលបាត់ចូលចាក់សាំងទៅឡានមកទៅមកពីពងមកវាមកងងវារុញវាមកគេវារុញមកតិចណាគាត់មកបើជើងបាត់ចូលចាក់សាំងបាទមកបើជើងបាត់ទៅកើតបាត់ឆ្លងមកកើតបាទចាក់សាំងទៅឡាននោះមកពីត្បូងឡាននោះមកពីត្បូងក៏រុញមកចូលពីអូឡាននោះបើកលឿនមកទៅឡានក្រុងឡានក្រុងដូចគាត់និយាយថាលឿនដែរអត់មានបងបងនឹងតាមតរអញ្ចឹងទៅបាទតែបើយើងប៉ះព្រាមយើងថាប៉ះព្រាមអញ្ចឹងឡាននេះគឺមកក្រោយគាត់ទៀតដងទៅប្រាប់ខាងជើងខាងជើងគាត់ចាក់បានដែរគាត់ទៅមកពីក្រោយទៅមកដល់មិញបាទបាទ
បងប្អូនបាទគឺប៉ះហើយទៅបាត់តែម្ដងបងប្អូនណាបាទរថយន្តគឺមិននៅទេបាទនៅសល់តែរថយន្ត330បាទមួយគ្រឿងនេះតែប៉ុណ្ណោះដែលរងការខូចខាតបាទពីជំនាញខាងមុខនេះដោយរថយន្តបាទបុកបាទពេញទំហឹងបាទពីខាងមុខនេះផ្ទាល់តែម្ដងបើជាបងប្អូនយើងសារជាថ្មីបងប្អូនណាតាមបាទវិជាពរដ្ឋបាទក៏បានលើកឡើងថាបាទរថយន្តនេះធ្វើដំណើរទៅដៅបាទពីជើងមកត្បូងមកដល់នៅមុខក្រាស់សាំងមួយកន្លែងដែលកឡូម៉ាត់លេខ2ពីកាញ់ហៃវ៉េហ្នឹងបងប្អូនបាទផ្លូវមកចោលហ្នឹងកឡូលេខ2ហ្នឹងគឺក៏បត់បាទចូលចាក់សាំងបងប្អូនហើយក៏ត្រូវបានរថយន្តក្រុង45កៅអីនោះគឺបើកបោទិសដៅបាទពីត្បូងមកជើងបងប្អូនណារថយន្តនេះគឺបើកបោពីជើងទៅត្បូងហើយក៏បត់មកកើតចូលចាក់សាំងបងប្អូនហើយរថយន្តក្រុងហ្នឹងក៏បើកបោបាទពីត្បូងមកជើងបងប្អូនមករង់នៅត្រង់ចំណុចមុខក្រាស់សាំងហ្នឹងក៏បានបុកបាទរថយន្តនេះពេញទំហឹងពីខាងមុខបងប្អូនហើយក៏រុញយកមកទម្លាក់បាទទម្លាក់ផ្លូវនេះនៅទៅកង់ក្រោយនោះបាទទៅនៅលើសាបងប្អូនបាទជាប្រុសនោះក៏កល់ជាមួយនឹងដើមអំពិលទឹកនេះក៏ទៅក្រោយលែងរួចទៀតក៏ទៅនៅជាប់នៅត្រង់ចំណុចនេះកល់តែម្ដងបងប្អូនបញ្ជាក់ផងដែរបងប្អូនណានៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺកើតឡើងនៅនឹងបណ្ដោយបាទផ្លូវជិតលេខ13ត្រង់ចំណុចបាទគីឡូម៉ែត្រលេខ2បាទដែលស្ថិតនៅក្នុងទឹកដីនៃភូមិព្រះទន្លេសង្កាត់សង្ឃោះក្រុងស្វាយរៀងនិងទីរំខែស្វាយរៀងតែម្ដងបងប្អូនបាទប្រិមត្តទតិជនយើងបាទហើយចំណែកឯរថយន្តតេសោបាទ45កៅអីនោះគឺមិននៅនឹងទីតាំងកថាទេបាទគឺបានទៅទឹកបាត់ហើយណាបាទគឺទៅបាត់តែម្ដងបងប្អូនណាទៅបាត់តែម្ដងនៅសល់តែរថយន្តស្រីទំនើប331គ្រឿងនេះតែប៉ុណ្ណោះនៅត្រង់ចំណុចបាត់ទីតាំងកថាបញ្ជាក់ជូនបងប្អូនយើងមកសារទៀតបងប្អូនណានៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺបុករថយន្តក្រុងគឺបុកបាទជាមួយនឹងរថយន្តលក្ខណៈគ្រួសាររបស់គាត់នឹងបណ្ដាឲ្យរងការខូចខាតបាទវាជាមានខាងមុខនេះផ្ទាល់តែម្ដងបងប្អូននោះរថយន្តរបស់គាត់ដើរបំពាក់នៅស្លាកលេខបាទគឺភ្នំពេញ 2XU បាទ 75 និង 93បងប្អូនបាទប្រិមត្តទេជនយើងបាទគឺវត្តមានរបស់សមត្ថកិច្ចជំនាញបាទចរាចរផ្លូវគោក៏មានវត្តមាននៅត្រង់ចំណុចបាទទីតាំងកថានេះរួមជាមួយនឹងបាទសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសកាត់សង្ឃោះក៏មានវត្តមានមកដល់នៅត្រង់ចំណុចបាទទីតាំងកថានេះឲ្យបងប្អូនបាទប្រិមត្តបាទបាទក៏ភាកផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋចំរោមនៅត្រង់ចំណុចទីតាំងកថានេះក៏ដូចជាបាទផ្អើលអស់អ្នកសារព័ត៌មានយើងនេះបងប្អូនអ្នកសារព័ត៌មានយើងមកដល់នៅត្រង់ចំណុចបាទទីតាំងកថានេះផ្ទាល់តែម្ដងបងប្អូនណានៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍គឺកើតឡើងនៅនឹងបណ្ដោយបាទផ្លូវជាតិលេខ13ត្រង់ចំណុចបាទគីឡូលេខ2បាទនេះបងប្អូនហើយក៏សមត្ថកិច្ចក៏បានមកដល់ហើយបាទនោះកង់ខាងក្រោយនេះគឺកល់បាទទៅលើសាបងប្អូនប្រជាពលរដ្ឋឡើងហើបហើបកង់ក្រោយផ្ទាល់តែម្ដងបងប្អូនណារថយន្តបាទស្រីទំនើបដែរបងប្អូនណា330ណាបងប្អូននោះអូនោះថយទៅអូទៅកល់គូតខាងក្រោយបងប្អូនអូនោះបងប្អូនមកគូតខាងក្រោយនឹងទៅតកល់នៅលើសាបនោះរុញទឹកបងមួយទៀតបងប្អូននេះផ្លែបងនេះផ្លែនោះបងប្អូនមកគឺមិនតន់អស់ល្បឿនគឺមកកល់នៅជាប់នៅលើបាសាបកផ្ទះបងប្អូនពជាពរដ្ឋនេះបងប្អូនណាគ្រឹះសាបនេះក៏ផើតបាក្អីបាបងនេះផើតទៀតបងប្អូនបាឡើងផើតទៀតបាននៅត្រង់ចំណុចបាគីឡូម៉ែត្រលេខ2នេះផងដែរបងប្អូនបាហើយចំណែកឯរថយន្តបាដាក់កម្មកតកម្មករណីគឺទៅបាត់ហើយបងប្អូនណាទៅបាត់ហើយមិននៅនឹងទីតាំងកើតហេតុទេបាគឺរត់គេខ្លួនបាត់ទៅហើយបងប្អូនបាទនៅសល់តែរថយន្តមួយគ្រឿងនេះតែប៉ុណ្ណោះដែលរងការខូចខាតពេលជំនាញខាងមុខបងប្អូនបញ្ជាក់បងប្អូនណាម្ចាស់រថយន្តគឺគាត់រងរបួសស្រាលទេបងប្អូនបាទម្ចាស់រថយន្តគាត់រងរបួសស្រាលទេណាបាទបាទអរគុណណាស់ពីស្នាពុកម៉ែបងប្អូនយើងបាទទុកឲ្យបាទបងបងសមាជិកជំនាញចរាចរណ៍ធ្វើការបងប្អូនឥឡូវនេះខ្ញុំបាទបាទកំពុងតែធ្វើការអធិអធិប្បាយបើមានពាក្យពេចន៍នៃត្រង់ប្រការណាមួយដែលមិនសមរម្យឬមិនចំអាចការវិរុទ្ធនៅកន្លែងណាមួយនោះក៏សូមកាន់តែអភ័យទោសពីស្នាពុកម៉ែបងប្អូនយើងដែលកំពុងតាមដានមើលការផ្សាយផ្ទាល់របស់ក្រុមការងារបាទ SP Plus U ផងដែរបងប្អូនបាទប្រិមិត្តបាទគណៈវិលីពេលនេះបាទថ្មីច្បាស់បាទជួយព្រៃកំពុងតែធ្វើការផ្សាយផ្ទាល់មានពាក្យពេចន៍នៃត្រង់ប្រការណាមួយដែលមិនសមរម្យឬមិនចំអាចការវិរុទ្ធ
ត់នៅកន្លែងណាមួយនោះក៏សូមកាន់តែបិទបងដែរគណៈវិពេលនេះវត្តមានបាទក៏សូមអរគុណនិងសូមបាត់ជម្រាបលាបងប្អូនបានគួរតែដោ